បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកញីលោកតាទាំងអស់ដែលតាមតានិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ចិត្តទីគោរពរាប់អានបាទមកថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្តបទព័ត៌មានមួយទៀតហ្នឹងបាទដែលមានចំណងជើងថាអតីតកាលប្ដីយកអាវុធក្លីមកផ្ចុងប្រពន្ធកំរាមអោយឡើងឡានព្រោះតែខឹងប្រពន្ធសួររកប្លង់ផ្ទះដើម្បីដាក់លុចចៃគ្នាបាទ បាទនៅខេត្តកណ្ដាលបាទកាលពីរសៀលថ្ងៃទី8ខែមករាឆ្នាំ2019បាទនៅចំណុចភូមិប្រែកខែវឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលបាទជនសង្ស័យម្នាក់មានឈ្មោះថាឆាយសលៀបប្រភេទប្រុសអាយុ33ឆ្នាំជនជាតិខ្មែរមករបងមិនប៉ັດប្រកាសបាទត្រូវបានសមត្ថកិច្ចចាប់ខត់ខ្លួនបាទក្រោយពីយកកំភ្លើងមកជុងអតីតប្រពន្ធដែលមានឈ្មោះថានួនដានី ពេទ្យស្រីអាយុ28ឆ្នាំចន់ចិត្តខ្មែរមករបងមេផ្ទះបារនៅភូមិឃុំកាត់ហេតុខាងលើ។បាទក្នុងនោះដែរវត្ថុតាងបែរចាប់យកបានបាទគឺមានកំភ្លើងខ្លីចំនួនមួយដើមមិនស្គាល់មកបាទគ្មានលេខបាទបង់ចំនួន1មានក្របចំនួន4ក្របបាទរថយន្តមួយគ្រឿងម៉ាក Toyota Pro ពណ៌ទឹកប្រាក់បាទពាក់ស្លាកលេខភ្នំពេញ 2AX 4029បាទ បាទមុនពេលកើតហេតុកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2018បាទឈ្មោះឆាយសលៀបបាទដែលជាប្តីនឹងឈ្មោះនួនដានីបាទគឺប្រពន្ធបានប្រំព្រៀងគ្នាធ្វើកិច្ចសន្យាលែងលះបាទនៅសាលាគុំរកាខ្ពស់បាទលុះថ្ងៃទី8ខែមករាឆ្នាំ2019បាទវេលាម៉ោង3:35នាទីរសៀលឈ្មោះឆាយសលៀបបាទបានចិញ្ចឹះរថយន្តមួយគ្រឿងម៉ាក Toyota Pro ពណ៌ទឹកប្រាក់បាទពីភ្នំពេញមកផ្ទះឈ្មោះនុនដានីបាទស្ថិតនៅក្នុងភូមិព្រៃខ្សែវឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលបាទពេលមកដល់បាទឈ្មោះឆាយសាលីបក៏បានសួរឈ្មោះនុនដានីបាទសួររោគឈ្មោះនុនដានីរោគប្លង់ផ្ទះបាទដែលស្ថិតនៅក្នុងបុរីចំការដងបាទដើម្បីដាក់លොកផ្ទះនៅក្នុងការិយាល័យបុរីចំការដងមកពេលនោះឈ្មោះនុនដានី បាទគឺมันប្រមទៅតាមបាទតើបឈ្មោះឆាយសលៀបបាទកាន់កំភ្លើងថ្មីអាមេបញ្ចូលគ្រាប់បាទខ្ចង់ឈ្មោះនួនដានីបាទរួចក៏ចាប់គ្រាកដើម្បីឲ្យចូលក្នុងរថយន្តរបស់ខ្លួនបាទទន្ទឹមនឹងលោកផងដែរបាទក៏មានប្រជាពលរដ្ឋចិញ្ចានអ្នកបានខាត់រថយន្តហើយដណ្ដើមបាននៅអាវុធថ្មីពីរឈ្មោះបាទឆាយសលៀបនិងជួយឈ្មោះនួនដានីចេញពីក្នុងរថយន្តមកវិញបាទចំណែកឲ្យឈ្មោះឆាយសលៀបបានរត់គេចខ្លួន បាទបាទសមាជិកនគរបាលប៉ោរកាខ្ពស់បាទសហការជាមួយនឹងកម្លាំងអន្តរាគមស្រុកស្អាងបានតាមរកហើយខាត់ខ្លួនបាទឈ្មោះឆាយសាលៀបបញ្ជូនមកអធិការដ្ឋាននគរបាលស្រុកស្អាងដើម្បីសាកសួរនៅចំពោះមុខសមាជិកនគរបាលបាទឈ្មោះឆាយសាលៀបហ្នឹងបានសារភាពថាខ្លួនបានទៅញ៉ៃអាវុធក្លិយនេះពី ឈ្មោះរៈបាទភេទប្រុសអាយុ14ឆ្នាំតម្លៃ30ដុល្លារបាទនៅចំណុចវាលខ្វាច់ចាក់អងរ៉េឡើបាទកាលពីឆ្នាំ2016បាទដើម្បីទុកនៅផ្ទះភូមិព្រៃខ្សែឃុំប្រកាសខ្ពស់នឹងបានចិះរົດយន្តបាទយកអាវុធក្លែងខាងលើផ្ចុងកុំរៀមបាទឈ្មោះនួនដានីពិតប្រកដមែនបាទបាទឈ្មោះឆាយសលៀបបាទបានសារភាពបន្តទៀតថាខ្លួនពិតជា បានចក់គ្រឿងញៀនបាទប្រភេទមាតកករយៈពេល6ខែកន្លងមកហើយបាទនៅល្ងាចថ្ងៃទី8ខែមករាឆ្នាំ2019បាទលោកឯកសុនរស្មីព្រះអាញ្ញារងសាលាដំបងខេត្តកណ្ដាលបញ្ជាឲ្យខວດខ្លួនឈ្មោះឆៃសលៀបដើម្បីបន្តអនុវត្តតាមនីតិវិធីច្បាប់ បាទលេងលះគ្នាទៅហើយបាទតែនៅមិនទាន់ដាច់ស្រេចរឿងប្លង់ដីប្លង់ផ្ទះអីហ្នឹងបាទលក់ចែកគ្នាយ៉ាងម៉េចទេបាទហើយខាងស្រីមិនព្រមក៏បាទទាញកំភ្លើងយកមកខ្ចង់បាទហើយកំភ្លើងហ្នឹងគ្មានច្បាប់គ្មានទលាប់ឲ្យមិនងឹងយកមកពីណាបាទដើរទៅប្លន់ណាខ្លះទេបាទតាណាប៉ាណៃបាទ បាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយសូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅពព័នមានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា